លោកឪមុននឹងលោកឪសកុតទៅលោកឪមានបំណង3បាទបាទបំណងចង់ឲ្យខ្ញុំធ្វើហ្នឹងមានចំនួន3ទី1គឺខ្លោងទ្វារវត្តទឹកជុំហ្នឹងបាទបាទនៅប៉ៃខាងខាងលិចដូចជាខាងស្ពានពូស្ពានហ្នឹងខ្ញុំធ្លាប់ធ្វើប្រគេនលោកដែរបាទបាទទី1ទី2លោកឲ្យខ្ញុំហ្នឹងកសាងកន្លែងវាយអាកាំងឬក៏ស្គរអញ្ចឹងណាគេហៅថាស្គរជ័យហ្នឹងដើម្បីទូងស្គរឲ្យបានលឺដល់សពសัตว์ទាំងឡាយបាទបាទកន្លែងហ្នឹងគឺកន្លែងគឺមានកន្លែងទូងស្គរឲ្យខ្ពស់បាទហើយឲ្យគោះឲ្យបានខ្លាំងដើម្បីឲ្យបានសពសัตว์ទាំងឡាយថាយើងប្រទេសខ្មែរយើងក៏ជាប្រទេសដែលអស្ចារ្យដែរហ្នឹងជាបំណងរបស់លោកទី3ប្រសពរបស់លោកដែលមុនដែលលោកនឹងទៅលោកចង់ឲ្យប្រសពរបស់លោកនឹងតម្កល់ដោយប្រាសាទនៅក្នុងវត្តត្រៃផត្តនាខេត្តស៊ីសាកេតរបស់លោកលោកឪសួងបាទលោកចង់បានប្រាសាទបែបនោះអញ្ចឹងបំណង3របស់លោកនឹងបច្ចុប្បន្នទាំងតែមួយក៏ខ្ញុំមិនទាន់ធ្វើបានផងបាទចាំបងជួយបញ្ជាក់តិចមើលថាប្រសពរបស់លោកឪសពថ្ងៃនេះតម្កល់នៅកន្លែងណាដែរបាទតម្កល់នៅក្នុងវត្តទឹកជុំដែលមានព្រះអង្គគ្រូចៅអធិការគាត់អ្នកទទួលបងជួយបញ្ជាក់លម្អិតតិចក្រែងលោមានពុទ្ធបរិស័ទយើងទាំងក្នុងនិងក្រៅប្រទេសគាត់ចង់អញ្ជើញទៅមើលអីណាហ្នឹងហើយប្រសពរបស់លោកឪគឺតម្កល់នៅក្នុងវត្តទឹកជុំនៅក្នុងឃុំវត្តណៈហ្នឹងក្នុងស្រុកទឹកផុសបាទក្នុងហ្នឹងហើយបើបងប្អូនជើញទៅក៏បងប្អូនអាចអញ្ជើញទៅក្នុងនោះតាមប្រជាលេខ5តាមគាត់ខ្ញុំក្រុងហ្នឹងយើងអាចទៅដល់វត្តជុំបាទស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងបាទបាទអរគុណណាស់